ប្រសិនបើ account page របស់បងប្អូនមាន 10K 20K 30K ហើយហើយ view ឡើងបន្ទុះឡើង MM ហើយនៅតែ Facebook មិនតម្លាក់ tool CM ទៀតបងប្អូនអាចចូលមកឆែកមើលកន្លែងនេះទាំងអស់គ្នា។ តោះ សម្រាប់បងប្អូនដែលចង់ឆែកមើលកន្លែងនេះ តោះចូលទៅធ្វើជាមួយនឹង admin ទាំងអស់គ្នា។ ជាដំបូង សូមបងប្អូនអរគ្នាចុចចូលកម្មវិធី Facebook មក ហើយបន្ទាប់មកវាចេញទម្រង់បែបនេះ បងប្អូនអរគ្នាចុចលើត្រេ 3 ខាងលើខាងឆ្វេងដៃ កាលមុននៅខាងស្ដាំដៃបងប្អូន តែឥឡូវវាបដូរមកខាងឆ្វេងដៃ។ បន្ទាប់មកមកដល់ចំណុចនេះ គឺបងប្អូនអរគ្នាចុចលើការកំណត់និងឯកជនភាព បងប្អូនគ្នាចុចចូលកន្លែងហ្នឹងមក មកដល់ចំណុចនេះ គឺបងប្អូនអរគ្នាចុចលើកន្លែងរូប profile ដាក់អក្សរខ្មែរថាការកំណត់។ អូខេ មកដល់ចំណុចនេះ គឺបងប្អូនអរគ្នា scroll ទៅលើ ហើយបន្ទាប់មកបងប្អូនអរគ្នាចុចលើការរៀបចំ page កន្លែងរូបទង់ជាតិហ្នឹង បងប្អូនចុចចូលមក។ មកដល់ចំណុចនេះ គឺជាចំណុចសំខាន់ហើយបងប្អូននេះ នេះកន្លែងប្រភេទទំព័រ ប្រសិនបើកន្លែងហ្នឹងបងប្អូនអរគ្នាដាក់ business គឺ account page របស់បងប្អូនមាន follower 10K 20K ដល់ 100K ឬក៏ដោយប្រមាណក៏ដោយ គឺมันអាច Facebook តម្លាក់ tool CM ឲ្យបងប្អូនអរគ្នាទេ។ បងប្អូនត្រូវតែដូរកន្លែងហ្នឹង គឺទៅជាកន្លែង creator ទើបបងប្អូនមានសិទ្ធិក្នុងការរកប្រាក់ចំណូល។ ហើយសម្រាប់បងប្អូនដែលមិនទាន់បានឆែកទេ បងប្អូនចូលឆែកកន្លែងហ្នឹងទាំងអស់គ្នា។ អូខេ វីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេ ហើយបងប្អូនគិតថាវីដេអូរបស់ admin មានប្រយោជន៍ សូមជួយចុច like, follow, comment, share វីដេអូរបស់ admin ម្នាក់មួយផង។ សូមអរគុណ។